ជម្រាបសួរអង្គពូមីងបងប្អូនខ្មែរទាំងអស់គ្នាខ្ញុំឈ្មោះថៃហួរមកពី Channel Iknowishare ហើយថ្ងៃនេះខ្ញុំមានព័ត៌មានដំណឹងពិសេសក្តៅក្តៅហុយហុយដែលបងប្អូនខ្មែរទាំងតឹងរងចាំហើយតែងតែផ្ញើសារចូលទៅក្នុងផេករបស់ខ្ញុំហើយសួរថាបងតើអង្ការឆ្នោតបើកដូច្នេះនៅក្នុងថ្ងៃនេះគឺខ្ញុំនឹងប្រាប់បងប្អូនថាឆ្នោតសងសំណាងមករស់នៅសហរដ្ឋអាមេរិកនៅក្នុងឆ្នាំ2023បានបើកជាស្ថាពរហើយដូច្នេះបងប្អូនសូមមេត្តាแชร์វីដេអូនេះនឹងប្រាប់តតគ្នាទៅកាន់បងប្អូនអតីតទៀតដើម្បីឲ្យគាត់បានមើលវីដេអូនេះផងដែរកុំឲ្យគាត់ apply យឺតដូចជាឆ្នាំមុនហើយខ្ញុំនឹងដាក់ link នៅខាងក្រោមឲ្យបងប្អូនឆែកមើលបងប្អូនជឿជាក់ថាពាក្យសម្ដីរបស់ខ្ញុំនេះនិយាយជាពាក្យពិតជាពាក្យពិតហើយដែលខ្ញុំនឹងចែកចាយប្រាប់បងប្អូននេះគឺខ្ញុំយកចេញពីទូសហរដ្ឋអាមេរិកផ្ទាល់តែម្ដងដូច្នេះបងប្អូនកុំជឿពាក្យសម្ដីខ្ញុំបងប្អូនត្រូវតែឆែកលីងនៅខាងក្រោមថាតើព័ត៌មានដែលខ្ញុំនិយាយនេះនិយាយយកចេញមកពីណាតើខ្ញុំមានអំណះអំណាងច្បាស់លាស់អត់ដូច្នេះសូមបងប្អូនតាមដានវីដេអូនេះទាំងអស់គ្នាជំរាបសួរម្ដងទៀតអ៊ំពូមីងសុខសប្បាយជាទេហើយនៅក្នុងវីដេអូនេះគឺខ្ញុំមានដំណឹង5ចែកជូនបងប្អូនទាំងអស់គ្នាដំណឹងទី1គឺឆ្នោតបើកហើយគឺចាប់ពីថ្ងៃទី6ខែតុលាឆ្នាំ2021ម៉ោង12ថ្ងៃត្រង់គឺម៉ោង Eastern Standard Time រហូតដល់ថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2021ដូច្នេះឆ្នោតគឺបើករយៈពេល1ខែ3ថ្ងៃចាប់ពីខែតុលាថ្ងៃទី6រហូតដល់ខែ11ថ្ងៃទី9ចា៎អញ្ចឹងពេលដែលឆ្នោតបើកភ្លាមភ្លាមបងប្អូនកុំតាន់អាអាប់ឡាយភ្លាមភ្លាមពេកដោយសារតែប្រព័ន្ធកុំព្យូទ័រវាអត់តាន់ដាស្រួលបួលហើយបងប្អូនកុំអាប់ឡាយនៅពេលដែលឆ្នោតគៀកថ្ងៃដែលឆ្នោតបិទក៏ដូចគ្នាដែរពីព្រោះមានមនុស្សចាំដល់ថ្ងៃគៀកឆ្នោតបិទចាំគេអាប់ឡាយអញ្ចឹងទៅវាមានការរាំងស្ទះដូច្នេះបងប្អូនគួរតែអាប់ឡាយនៅកំឡុងពេលពាក់កណ្ដាលខែ10គឺជាថ្ងៃដែលល្អបំផុតហើយវាមិនមែនអាស្រ័យទៅលើថាតើអ្នកណាគេអាប់ឡាយមុនអ្នកណាគេអាប់ឡាយក្រោយអ្នកដាក់មុនបានមុនមិនមែនអញ្ចឹងទេគឺដល់ពេលដល់វេលាវាខាងទូសហរដ្ឋអាមេរិកគេនឹងយកលេខឆ្នោតទាំងអស់ហ្នឹងយកទៅក្លុកក្នុងម៉ាស៊ីនកុំព្យូទ័រដូច្នេះបងប្អូនមិនបាច់ប្រញាប់ប្រញាប់ក្នុងការដាក់ឲ្យបានមុនទេគឺមិនមែនអាស្រ័យលើអញ្ចឹងទេសំខាន់ឲ្យតែបងប្អូនគ្រប់លក្ខខណ្ឌទៅជាអ្វីដែលសំខាន់បំផុតដំណឹងទី2អ្វីដែលខ្ញុំចង់ជម្រាបជូនបងប្អូនបើសិនជាឥឡូវនេះបងប្អូនកំពុងតែមើលវីដេអូខ្ញុំមុនពេលឬក៏ក្រោយពេលឆ្នោតបើកមានន័យថាបងប្អូនមិនអាចអាប់ឡាយបានទេមានន័យថាបើសិនជាបងប្អូនកំពុងតែមើលវីដេអូនេះមុនពេលខែ10ថ្ងៃទី6ឬក៏ក្រោយខែវិច្ឆិកាថ្ងៃទី9មានន័យថាបងប្អូនមិនអាចរកកន្លែង begin entry ដើម្បីបំពេញពាក្យបានទេដោយសារតែទូតសហរដ្ឋអាមេរិកគេបានដកលីងចេញបាត់ទៅហើយដូច្នេះខ្ញុំសូមចូលរួមសោកស្ដាយផងដែរបើសិនជាបងប្អូនកំពុងតែមើលវីដេអូនេះក្រោយពេលខែ11ថ្ងៃទី9បងប្អូនមិនអាចអាប់ឡាយបានទៀតទេដូច្នេះបងប្អូនត្រូវតែចាំរហូតដល់ឆ្នាំក្រោយនៅក្នុងកំឡុងពេលខែ10ទូនឹងបើករៀងរាល់ឆ្នាំចា៎សូមបងប្អូនដែលកំពុងមើលឥឡូវនេះផ្លិចជួយ share វីដេអូនឹងទៅកាន់បងប្អូនដទៃទៀតផងកុំឲ្យគាត់ដូចជាឆ្នាំមុនដែលគាត់អាប់ឡាយអត់ទាន់ដំណឹងទី3សូមមេត្តាមែនតើហ្មងហាមអាប់ឡាយលើ website ណាផ្សេងក្រៅពី dvprogram.state.gov dvprogram.state.gov អាប់ឡាយតែ website ហ្នឹងមួយប៉ុណ្ណោះដំណឹងទី4លក្ខខណ្ឌនៅក្នុងការដាក់ពាក្យនៅក្នុងសម្រាប់ឆ្នាំនេះគឺអត់មានការផ្លាស់ប្ដូរទេតែលក្ខខណ្ឌគឺដូចជាឆ្នាំមុនអញ្ចឹងដូច្នេះបងប្អូនអាចទៅតាមដានវីដេអូចាស់ចាស់ដែលខ្ញុំបានធ្វើវាកាលពីឆ្នាំមុនមិនបានធ្វើវីដេអូថ្មីជូនសម្រាប់ការដាក់ apply នៅក្នុងឆ្នាំ2023ទេដោយសារតែលក្ខខណ្ឌអត់មានការផ្លាស់ប្ដូរគឺដូចតែគ្នាដំណឹងទី5ចុងក្រោយគេសម្រាប់អ្នកដែលអត់ចេះ apply ឆ្នោតសម្រាប់ខ្លួនឯងទី1ខ្ញុំលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នារៀនអប្លាយខ្លួនឯងដោយសារតែគ្មានពីណាគេស្គាល់អ្នកទាំងអស់គ្នាជាងខ្លួនឯងទេអ្នកទាំងអស់គ្នាឲ្យគេអប្លាយឲ្យប្រហែលជាគេអាចមានកំហុសហើយដូច្នេះហើយខ្ញុំលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នារៀនអប្លាយខ្លួនឯងទី2បើសិនជាអ្នកទាំងអស់គ្នានៅតែអត់ចេះអប្លាយទៀតអ្នកទាំងអស់គ្នាអាចរកមនុស្សណាដែលអ្នកទាំងអស់គ្នាមានអារម្មណ៍ថាជាមនុស្សដែលជិតស្និទ្ធជាមួយអ្នកទាំងអស់គ្នាបំផុតហើយអ្នកទាំងអស់គ្នាទុកចិត្តបំផុតឲ្យគេអប្លាយឲ្យអ្នកទាំងអស់គ្នាទៅ
ទី3បើសិនជានៅតែហោះនេះអាផ្លាយអត់បាននៅតែចង់ឲ្យខ្ញុំអាផ្លាយឲ្យទៀតគឺខ្ញុំនឹងឆាចអ្នកទាំងអស់គ្នា10ដុល្លារក្នុងមួយអ្នក5ដុល្លារគឺខ្ញុំនឹងយកជូនទៅដល់គន្ធបុផា5ដុល្លារទៀតគឺចូលទៅក្នុង ABA account bank របស់ខ្ញុំនៅស្រុកខ្មែរហើយមូលហេតុអីបានជាខ្ញុំយកខ្ញុំយកដោយសារតែខ្ញុំគិតថាបើសិនជាខ្ញុំឆាច free ម្នាក់អត់ខំប្រឹងដូច្នេះខ្ញុំគិតថាបើសិនជាខ្ញុំយកលុយ10ដុល្លារម្នាក់ប្រហែលជាស្ដាយលុយហ្នឹងអត់ចង់ឲ្យខ្ញុំពួកគាត់នឹងខំប្រឹងរៀនធ្វើខ្លួនឯងឯងដូច្នេះឆ្នាំនេះគាត់ចេះឆ្នាំក្រោយគាត់ចេះទៀតគាត់អត់ចង់ចំណាយ10ដុល្លាររៀងរាល់ឆ្នាំអញ្ចឹងហើយបើបងប្អូនចង់រៀនអាផ្លាយខ្លួនឯងបងប្អូនអាចទៅឆែកមើលវីដេអូខ្ញុំទៅខ្ញុំប្រាប់ខ្ទេចខ្ទីដូចខ្ទឹមអញ្ចឹងអស់ហើយខ្ញុំនិយាយដោយស្មោះត្រង់និយាយពីដួងចិត្តរបស់ខ្ញុំអញ្ចឹងហើយបើសិនជាអ្នកណាដែលគាត់មើលដោយយកចិត្តទុកដាក់គឺគាត់នឹងចេះអាផ្លាយដោយខ្លួនឯងតែម្ដងទោះបីជាគាត់អត់ចេះភាសាអង់គ្លេសក៏ដោយហ្វែនអើយសលេងខ្ញុំដូរសារខ្ញុំកាត់ COVID ឡើងស្អកមកតែអាចជុំបញ្ចប់ខ្ញុំសូមអរគុណអ្នកនរអគ្នាដែលបានតាមដានវីដេអូនេះហើយស្រឡាញ់នាងខ្ញុំហើយអ្នកនរអគ្នាឃើញខ្ញុំស្រាប់ហើយខ្ញុំកំពុងពាក់ម៉ាស់អញ្ចឹងមានន័យថាគឺខ្ញុំកំពុងតែផ្ទុកជំងឺ COVID-19 ឥឡូវនេះហើយខ្ញុំពិតជាសប្បាយរីករាយខ្លាំងណាស់ដែលពេលដែលខ្ញុំកំពុងតែកើតហើយក៏ខ្ញុំអាចយកពេលវេលានេះល្អល្អដើម្បីធ្វើវីដេអូចែកជូនសម្រាប់អ្នកនរអគ្នាផងដែរហើយខ្ញុំសូមអធិដ្ឋានទៅដល់ព្រះយេស៊ូវគ្រីស្ទដើម្បីព្រះយេស៊ូវជួយទៅកាន់បងប្អូនទាំងអស់គ្នាដែលប្រាថ្នាចង់មករស់នៅទីសហរដ្ឋអាមេរិកនេះដើម្បីផ្លាស់ប្ដូរជីវភាពខ្ញុំសូមឲ្យព្រះអង្គឆ្លើយនៅរកអតិថានរបស់បងប្អូនដែលបងប្អូនពិតជាចង់មករស់នៅសហរដ្ឋអាមេរិកឲ្យដូចជាសេចក្តីប៉ងប្រាថ្នាពិតប្រាកដមែនហើយអស់ហើយ bye ជួបគ្នានៅសប្តាហ៍ក្រោយ love you bye bye ចង់និយាយថាកុំភ្លេច share វីដេអូនឹងប្រាប់គេផងណា There's not much to do when all I can is thinking about you not doing well Don't know where you are Cause you're not here It's been way too long